អរគុណច្រើននេះគឺជាវត្តមានរបស់យុវជនដែលនៅក្នុងខេត្តសៀមរាបនេះផ្ទាល់បាទសូមសំឡេងអបអរសាទរឲ្យបានខ្លាំងអ្នកគ្នាមួយទៀតសម្រាប់ការសម្ដែងរបស់បងប្អូនបាទគឺរបាំនេសាទដែលសិស្សជាយុវជននៅខាងខេត្តសៀមរាបបាទហើយក៏សូមជម្រាបថាសម្រាប់យុវជនរបស់យើងទូទាំងប្រទេសដែលបានចូលរួមនៅក្នុងកម្មវិធីបុណ្យចូលឆ្នាំប្រពៃណីខ្មែរយើងគឺថាជាង 3,000 នាក់ក៏ដូចជាបងប្អូនប្រជាជនយើងដែលអញ្ជើញមកពីតាមបណ្ដាខេត្តផ្សេងផ្សេងគឺច្រើនច្រើនក៏មែនតើដើម្បីជាការអបអរសាទរនៅក្នុងឱកាសបុណ្យចូលឆ្នាំប្រពៃណីខ្មែរយើងដែលថ្ងៃនេះគឺជាថ្ងៃទី3ដែលជាការប្រារព្ធនៃពិធីបុណ្យចូលឆ្នាំប្រពៃណីខ្មែរយើងជាថ្ងៃចុងក្រោយបាទអញ្ចឹងសំណូមពរឲ្យបងប្អូនទាំងអស់ដែលបានចូលរួមនៅក្នុងថ្ងៃនេះបាទចូលរួមអបអរសាទររំលងកំសាន្តនិងលេងនៅលបែងប្រជាប្រិយជាច្រើនដែលយើងមានបង្ហាញជូនហើយនឹងលេងកំសាន្តនៅបរិវេណនៅទល់មុខនឹងប្រាសាទអង្គរបាទចាឃើញថានៅក្នុងរយៈពេលប្រហែលថ្ងៃនេះបាទនិយាយអំពីការបង្ហាញជូននៅរបាំប្រជាសំទោសគឺប្រពៃ